còn biết tuấn điện ណាហ៊ុនភ្លេចឡើងតែមួយបងវាត្រីវាញៀមញៀមឲ្យយំបាមកអេមចាំមិញអត់ទេឲ្យខ្សោកខ្សោកហ្នឹងវាមិននិចអមពេកយំហ្នឹងមិនតូនណាតែខោតែខៃមានមែនផលទេតែមានផលបងហ្នឹងចាំចង់ឲ្យមើលឃើញពីជីកខាងក្រោមទៀតជីកទៅក្រោមទៀតទៅ